ម្រាបសួរលោកអ្នកស្ដាប់នាងខ្ញុំអឹមរចនាសូមស្វាគមន៍លោកអ្នកនាងត្រឡប់មកកាន់កម្មវិធីវេទិកាអសរសិលនៅក្នុងវគ្គមុនលោកអ្នកនាងបានស្ដាប់រួចហើយប្រវត្តិជីវិតដ៏កំសត់របស់លោកគង់ប៊ុនឈៀនចាប់តាំងពីលោកចាប់កំណើតរហូតដល់ចេះសរសេរប្រឡោមលោកលក់ឲ្យបណ្ណាគារនៅក្នុងវគ្គនេះនាងខ្ញុំសូមជម្រាបជូនលោកអ្នកនាងនៅប្រវត្តិរបស់អ្នកនិពន្ធរូបនេះតទៅទៀតត្រង់មូលហេតុដែលធ្វើឲ្យលោករួចរស់ជីវិតពីរបបខ្មែរក្រហមនៅចុងពោចបង្អស់នៃសម័យសាធារណរដ្ឋខ្មែរនៅពេលដែលស្រុកទេសកំពុងជួបភាពជ្រួលច្របល់អាជីពរបស់លោកគង់ប៊ុនឈឿនបានឡើងដល់ចំណុចកំពូលស្នាដៃរបស់លោកជាច្រើនកំពុងត្រូវប៉ាន់លោកគង់ប៊ុនឈឿនបានសរសេររៀបរាប់នៅក្នុងសៀវភៅអត្តជីវប្រវត្តិជីវិតនៃជីវិតថាកាលនោះផ្កាយរាសីជីវិតអសរសិលរបស់លោកមានរស្មីភ្លឺត្រចះត្រចង់លោកទទួលរៀបចំផលិតកាសែតចម្រៀងថ្មីឲ្យក្រុមហ៊ុនថតថាសលាក់សៀមួយឲ្យលោកតូចតែងពីកាសែតនិងឲ្យលោកស៊ិនស៊ីសមុទ្រចំនួន2កាសែតព្រមពេលគ្នានឹងដែរលោកឆ្លៀតសរសេររឿងខ្លីៗដើម្បីផ្សាយតាមសារព័ត៌មាននិងបកប្រែរឿងសាមគុករបស់ចិនពីភាសាថៃមកជាភាសាខ្មែរលោកថែមទាំងចិញ្ចប្រាក់ហោប៉ៅខ្លួនឯងដើម្បីផ្ដើមថតកុនរឿងថ្មីសម្រាប់ចាក់បញ្ចាំងទៀតខ្សែភាពយន្តនោះមានចំណងជើងថាមុខ1ផ្នែក4មានលោកយឹមគៀជាអ្នកកាន់កាមេរ៉ាថតចំណែកតួសម្ដែងគឺសុទ្ធតែល្បីៗដូចជាលោកគង់សំអឿនលោកស្រីវិជ្ជរាដានីលោកត្រង់ដឺនិងលោកមាសសាម៉នជាដើមលោកគង់ប៊ុនឈឿនរងចាំកាប់លុយយ៉ាងអន្ទះអន្ទែងនៅពេលដែលខ្សែភាពយន្តរឿងមុខ1ផ្នែក4ចាក់បញ្ចាំងនៅតាមរោងកុននៅថ្ងៃទី17មេសាឆ្នាំ1975ប៉ុន្តែការចាក់បញ្ចាំងនោះមិនដែលកើតឡើងទាល់តែសោះព្រោះថ្ងៃនោះឯងពួកខ្មែរក្រហមបានវាយចូលកាន់កាប់ទីក្រុងភ្នំពេញលោកគង់ប៊ុនឈឿនក៏ដូចជាប្រជាជនខ្មែររាប់លានអ្នកទៀតដែរត្រូវពួកអាវខ្មៅបញ្ជាឲ្យចាកចេញពីទីក្រុងភ្នំពេញលោកបានភ្ជាប់ទៅនឹងខ្លួននៅស្នាដៃមួយចំនួនដូចជាប្រឡោមលោកដែលបោះពុំផ្សាយរួចហើយនិងកាសែតថាសចម្រៀងថ្មីៗសំខាន់ជាងគេគឺខ្សែភាពយន្តរឿងមុខ1ផ្នែក4ព្រោះជារឿងដែលមិនទាន់ចាក់បញ្ចាំងហើយលោកគិតថាគួរតែយកទៅតាមប្រសាជាងទុកចោលនៅលើផ្ទះនៅពេលជន្លៀសចេញពីទីក្រុងភ្នំពេញលោកគង់ប៊ុនឈឿនបានជួបជាមួយនឹងលោកស៊ិនស៊ីសាមុតនៅវត្តចំប៉ាឃុំព្រែកឯងជាជំនួបដោយចៃដន្យនិងជាជំនួបចុងក្រោយបង្អស់រវាងលោកជាមួយនឹងអធិរាជសម្លេងមាសស៊ិនស៊ីសាមុតលោកគង់ប៊ុនឈឿនបានរំលឹកព្រឹត្តិការណ៍នោះប្រាប់លោកស្រីពេជ្រសង្វាវ៉ានអតីតអ្នកសារព័ត៌មាននៃវិទ្យុបរិញ្ញអន្តរជាតិ AFE នៅក្នុងនេតិអសរសិល្ប៍ខ្មែរនាពេលកន្លងមកដូចនេះថាបាទពេលដែលយើងចេញពីភ្នំពេញពីឆ្នាំ1975កាលនោះខ្ញុំចេញពីភ្នំពេញនៅថ្ងៃ18ទៅដល់ម្ដុំគេថាពួកខ្មែរក្រហមទៅឲ្យជុំគ្នានៅកន្លែងវត្តចម្ប៉ាជាការលំនៅនៅព្រះឯងនោះជុំគ្នានឹងគឺថាជុំគ្នាបាយ២៣ថ្ងៃខ្ញុំមិនស្គាល់តែជួបតែលោកមុតទេគឺថាជួបតាំងពីអ្នកនិពន្ធអ្នកចម្រៀងលោកយ៉ងឈៀងលោកម៉ែបុនហាសឡនអីទាំងអស់គ្នា
តាំងពីអ្នកសម្ដែងកុនគង់សំអឿនវិចារដានីទាំងអស់នៅជុំនេះទាំងអស់ការតំណែងនោះបានតែ10ថ្ងៃអង្គការចេញប្រកាសណាគេថាបើនរណាមានភូមិកំណើតស្រុកនៃណាគេណាឲ្យឡើងកប៉ាល់ត្រឡប់ទៅខេត្តកំណើតវិញមុនចម្លងកប៉ាល់មួយថ្ងៃខ្ញុំបានជួបលោកស៊ីមីសមុទ្រនេះប៉ិនកាណោះខ្ញុំហៅគាត់ថាតាំងមុតមុតទេបាទប្រុសគាត់បងខ្ញុំ3ឆ្នាំចា៎ហើយហៅគាត់ជួបមិនចេះជួបដោយចៃដន្យគឺគាត់នៅលើផ្ទះឈើមួយនោះគាត់អង្គុយតបងក្បាលជង្គង់នឹងក៏បាត់ជង្គង់និយាយថាសក់គាត់អត់មានគាត់វាឆោណាចាគាត់អង្គុយដូចថាព្រួយចិត្តចេះឲ្យទៅពួកខ្មៅក្រហមក្មេងៗនេះយកអង្គរយកអីខ្លាចយកមកតាំងខ្លាចយកមកអីយកឡើងទៅជុំវិញគាត់ហ្នឹងអុយឲ្យគាត់ច្រៀងពេលនោះខ្ញុំឡើងទៅតន់ជាមួយប្រពន្ធខ្ញុំខ្ញុំឡើងទៅទៅដល់ជួបគាត់នេះគាត់ថាមានស្ងាត់ស្ងល់ណាស់និយាយឲ្យដូចឲ្យពួកនេះគេថាអ៊ំឯងច្រៀងទៅអ៊ំឯងច្រៀងទៅគេទៅដល់មានអាឆ្លុំម្នាក់ហ្នឹងគេមានអាខ្មាញ់ញេគេតូចណាចាគេចាប់បត់លុបតែដើមស្លៃនេះគេថាអ៊ំឯងជឹងបត់នេះមើលហើយបានក៏ថាគាត់ច្រៀងមិនកើតទេព្រោះខ្ញុំគេច្រៀងឆៅអញ្ចឹងច្រៀងមិនកើតហើយបានដល់ពេលនេះខ្ញុំឡើងទៅតន់ខ្ញុំថាចេះនេះបើថាច្រៀងឆៅគឺច្រៀងតទេច្រៀងគោកគេថាយើងអត់មានភ្លេងច្រៀងមែនតែនគឺយើងច្រៀងនៅក្នុងស្ទូឌីយោអីអញ្ចឹងបានវាដេញឆាច់ឆាត់មកសួរខ្ញុំវាមានអីនឹងមិនដឹងរឿងនឹងដែរមានអីយ៉ាងមិនដែរបានអមុតនឹងខ្ញុំហៅគាត់អមុតមកគាត់ថាគាត់ជាអ្នកនិពន្ធបត់ភ្លេងនៅគាត់ឲ្យខ្ញុំច្រៀងទាំងអស់ហ្នឹងពេលហ្នឹងគឺថាដល់វាក៏វាមិនរស់រឿងទេវាថាមិនអីទេចាំយ៉ាងណាវារស់អ្នកជំនាញស្រីម្នាក់ទៀតបានបត់នឹងវាមានច្រៀងពីរអ្នកណាវាមានស៊ីនស៊ីសមុទ្រផងវាមានអ្នកនាងស្រីសរុបរស់រាជធានីផងពេលដែលវាចេញយើងទៅខ្ញុំក៏លាគាត់ខ្ញុំពេលហ្នឹងខ្ញុំស្ងាត់ស្ងល់ណាខ្ញុំថាបងឲ្យទៅជាមួយខ្ញុំទីយ៉ាងម៉េចនឹងព្រោះអីលើកប៉ាល់គេឲ្យចុះទៅហើយក៏ថាក៏ចង់ទៅដែរប៉ុន្តែពេលហ្នឹងគឺទៅធ្វើសាសសម្រាប់កូនទៀតតែម៉ាត់3ថ្ងៃនឹងមិននៅមិនទាន់នៅថ្ងៃរឿងជើងអញ្ចឹងក៏ទៅមិនបានក៏ថាឥឡូវជឿឯងទៅមុនទៅមិនចាំមិនយើងជួបគ្នាហើយបានក៏និយាយទៅកថាខ្ញុំមើលទៅប្រហែលជាអស់បានច្រៀងអស់បានជួបគ្នាជឿបាត់ជឿឯងទៀតហើយមើលទៅអូកំសត់ណាស់ក៏និយាយបានខ្ញុំថាបងឯងខំប្រឹងទប់វាទៅមិនមែនយើងនៅមានក៏ថានៅមានសង្ឃឹមខ្ញុំលាគាត់ខ្ញុំទៅចេញពីនឹងមកបានខ្ញុំបាយពីក៏រហូតបាត់មលុបស្នាយដើមស្រឡៅច្រៀងដោយអធិរាជសំឡេងមាសស៊ីនស៊ីសមុទ្រនិងរាជិនីសំឡេងមាសរស់សេរីសុធាត្រូវបានតាក់តែងឡើងដោយលោកគង់ប៊ុនឈឿននៅក្នុងអំឡុងឆ្នាំ1973ដើម្បីដាក់បញ្ចូលនៅក្នុងខ្សែភាពយន្តជំនួសប៉ៃលិនបទនេះបានទទួលការគាំទ្រយ៉ាងក្រាស់ក្រែលពីសំណាក់អ្នកស្ដាប់រហូតមានគេតាក់ទងសុំទិញនិងដាក់បញ្ចូលទៅក្នុងថាសថែមទៀតផងMore
ប្រឡាយពឹកសាសពលពតលោកកុងប៊ុនឈឿននិងក្រុមគ្រួសារត្រូវផ្លាស់ទៅរស់នៅភូមិឈូកឃុំសណ្ដានស្រុកសណ្ដានខេត្តកំពង់ធំលោកបានកប់ចោលឈ្មោះកុងប៊ុនឈឿនទៅក្នុងជំរឿព្រះធរណីហើយដាក់ឈ្មោះថ្មីឲ្យខ្លួនឯងថាជាបន្ទាប់ពីមានគេខ្សឹបប្រាប់ថាពួកកម្មាភិបាលខ្មែរក្រហមចាប់ចងអ្នកនិពន្ធ 2-3 នាក់យកទៅបាញ់ចោលលោកកុងប៊ុនឈឿនដែលមានឈ្មោះថ្មីថាជាបានប្រាប់គេប្រាប់ឯងថាលោករកស៊ីគូគំនូនៅក្នុងជំនាន់លន់នល់នៅភូមិឈូកលោកកុងប៊ុនឈឿនក៏ដូចជាប្រជាជនខ្មែរឯទៀតដែរត្រូវពួកខ្មែរក្រហមបង្ខំឲ្យធ្វើការច្រើនតែឲ្យទទួលទានតិចថ្ងៃមួយពួកកម្មាភិបាលខ្មែរក្រហមបានឆែករកឃើញខ្សែភាពយន្ត16មីលីម៉ែត្រ3ដុំដែលលោកកុងប៊ុនឈឿនយកតាមខ្លួនពីភ្នំពេញហើយដេកលាក់ទុកនៅក្នុងស្រោមខ្នើយពួកប៉ុលពតចោទថាខ្សែហ្វីលនោះជាខ្សែតេអូជាឧបករណ៍បញ្ជូនសារចារកម្មហើយចាប់លោកយកទៅប្រុងបាញ់សម្លាប់ចោលពីអ្នកភរិយាបើទោះបីជាលោកខិតខំពន្យល់ពួកនោះយ៉ាងណាក្តីប៉ុន្តែនៅនាទីចុងក្រោយជីវិតរបស់លោកកុងប៊ុនឈឿនបែរជាត្រូវបានជួយសង្គ្រោះឲ្យផុតពីក្តីមរណៈដោយប្រធានក្រុមកម្មាភិបាលខ្មែរក្រហមម្នាក់ជននោះធ្លាប់អានប្រលោមលោករបស់លោកកុងប៊ុនឈឿនជាច្រើនរឿងហើយស្គាល់ថាលោកជាអ្នកនិពន្ធម្នាក់ដែលសរសេរគាំទ្រវណ្ណៈអធន់ប្រឆាំងនឹងវណ្ណៈជិះជាន់ព្រមលិខិតពេលខ្លះហាក់ដូចជាលេងសើចនឹងមនុស្សហួសហេតុណាស់ព្រោះលោកកុងប៊ុនឈឿនពីដំបូងខំបដូរឈ្មោះលាក់ប្រវត្តិពិតប្រាកដដោយខ្លាចគេស្គាល់ហើយយកទៅសម្លាប់ចោលប៉ុន្តែនៅទីបញ្ចប់គឺឈ្មោះពិតប្រាកដនេះឯងដែលបានជួយយឹតយងជីវិតរបស់លោកពីរណ្ដៅមរណៈត្បិតតែបានរួចរស់ជីវិតក៏ពិតមែនប៉ុន្តែបន្ទាប់ពីនោះលោកកុងប៊ុនឈឿនត្រូវគេចាប់យកទៅដាក់មន្ទីរសន្តិសុខព្រៃកន្លែងដើម្បីរៀនសូត្រលុតដំអស់រយៈពេល5ខែលោកនឹងភរិយាត្រូវគេបណ្ដាចេញពីភូមិទៅកាន់មន្ទីរសន្តិសុខដោយមិនបានលាកូនតូចៗ5នាក់សូម្បីតែមួយម៉ាត់នៅក្នុងខែទី3នៃការជាប់ឃុំនៅមន្ទីរសន្តិសុខព្រៃកន្លែងលោកកុងប៊ុនឈឿនត្រូវពួកកម្មាភិបាលខ្មែរក្រហមប្រើឲ្យគូរូបឲ្យគូមិនឈប់ឈរអស់ពីម្នាក់ចូលម្នាក់ទៀតហើយក្នុងម្នាក់ៗត្រូវគូ 3-4 បែបពួកខ្មែរក្រហមបានស្វាស្វែងរកក្រដាស់ពីគ្រប់ច្រកល្ហកទាំងអស់មកឲ្យលោកកុងប៊ុនឈឿនគូរូបឲ្យពួកគេដើម្បីយកទៅទុកតាំងមើលនិងបង្អួតគ្នាទៅវិញទៅមកលោកកុងប៊ុនឈឿនបញ្ជាក់ថាពេលខ្លះលោកគូរូបទាំងស្រងាក់ចិត្តស្រងាក់ចិត្តដោយសារតែក្រដាស់ដែលគេយកទៅឲ្យលោកគូរូបនោះមិនមែនជាក្រដាស់សសម្រាប់គូរូបធម្មតាទេតែវាជាក្រដាស់សៀវភៅដែលគេរុះរើហែកចេញពីសៀវភៅព្រះត្រៃបិដកឬពីសៀវភៅវចនានុក្រមរបស់សម្ដេចសង្ឃជួនណាតព្រោះថាសៀវភៅទាំងអស់នោះតែងតែមានបន្សល់មួយទំព័រមុខនិងមួយទំព័រក្រោយឲ្យនៅទំនេរពួកខ្មែរក្រហមគ្មានយល់ទេពីតម្លៃនៃសៀវភៅទាំងអស់នោះការងារគូរូបរបស់លោកកុងប៊ុនឈឿននៅតែបន្តនៅក្រោយពេលដែលលោកត្រូវគេដោះលែងចេញពីមន្ទីរសន្តិសុខនៅចុងឆ្នាំ1978អង្គការបានបញ្ជាលោកឲ្យផ្លាស់ទៅនៅស្រុកសណ្ដានដើម្បីជួយការងារគូរូបផែនទី 2-3 ផ្ទាំងគឺផែនទីស្រុកខ្មែរផែនទីខេត្តកំពង់ធំ
និងផែនទីស្រុកសណ្ដាន់សម្រាប់យកទៅតាំងនៅក្នុងមន្ទីរស្រុកហើយលោកធ្វើការនៅស្រុកសណ្ដាន់នោះរហូតដល់ថ្ងៃ7មករាក្រោយរបបពលពតលោកគង់ប៊ុនឈឿនបានចូលបម្រើការងារនៅមន្ទីរឃោសនាការវប្បធម៌និងព័ត៌មានខេត្តកំពង់ធំហើយក្រោយមកលោកត្រូវបានតែងតាំងជាប្រធានមន្ទីរនេះនៅដើមឆ្នាំ1980លោកចាប់ផ្ដើមការងារតែងនិពន្ធឡើងវិញរឿងដំបូងដែលលោកសរសេរក្រោយសម័យពលពតគឺរឿងអង្គរអើយនិយាយទៅដែលរំលឹកឡើងវិញអំពីការបាត់បង់បុរាណវត្ថុនៅតាមប្រាសាទខ្មែរទាំងឡាយហើយដែលមានតែប្រាសាទអង្គរវត្តទេដែលដឹងរឿងនេះយ៉ាងណាក៏ដោយស្នាដៃរបស់លោកនាពេលនោះពិបាករកច្រកចេញផ្សាយរួចណាស់ដោយហេតុទី1មិនទាន់មានបណ្ណាគារឬក៏តូបលក់សៀវភៅណាហ៊ានទទួលបោះពុម្ពស្នាដៃប្រឡោមលោកនៅឡើយនិងហេតុទី2គឺថារាល់ស្នាដៃទាំងអស់មុននឹងចេញផ្សាយត្រូវឆ្លងសេចក្តីអនុញ្ញាតរបស់ថ្នាក់ដឹកនាំក្រសួងក៏ដូចជាមតិយោបល់ឯកភាពរបស់ជំនាញការជាមុនសិនសៀវភៅមួយរបស់លោកគង់ប៊ុនឈឿនបានចេញផ្សាយនៅឆ្នាំ1982ជាស្នាដៃកំណាព្យសុទ្ធឈ្មោះថាអណ្ដាតភ្លើងក្នុងដួងព្រលឹងដែលរំលឹកឡើងវិញអំពីទុក្ខវេទនារបស់ប្រជាជនខ្មែរក្នុងរបបប្រល័យពូជសាសន៍ប៉ុលពតនេះពេលក្រោយៗមកកវីម្ចាស់ស្ទឹងសង្កែរូបនេះបានចេញផ្សាយសៀវភៅប្រឡំលោកនឹងកំណាព្យជាបន្តបន្ទាប់ហើយលោកក៏បានចាប់យកឡើងវិញដែរអាជីពជាអ្នកធ្វើកុននៅក្នុងអំឡុងទសវត្សឆ្នាំ1990បងកេងចាក់ថ្នាំនៅក្នុងពេទ្យធំស្ដាប់ចាប់មាយំនៅមាត់បងអួយសំលេងចាប់អើយសូដោយផងមួយកាផងលបលួចស្នែស្រីតំបងទទួលបានការគំរាមកំហែងដល់អាយុជីវិតដោយសារតែបានចេញផ្សាយប្រឡោមលោកដែលបរិហាររិះគន់យ៉ាងចំហអំពីព្រឹត្តិការណ៍ស្រោចទឹកអាស៊ីតលើនាងតាតម៉ារីណាលោកគង់ប៊ុនឈឿននិងក្រុមគ្រួសារបានទទួលសិទ្ធិជ្រកកោនជាជនភៀសខ្លួននៅប្រទេសណ័រវេសបន្ទាប់ពីបានរស់នៅប្រទេសថៃអស់រយៈពេលជិត5ឆ្នាំលោកគង់ប៊ុនឈឿនគូសបញ្ជាក់ថាស្នាដៃដែលលោកបានសាងនៅក្នុងវិស័យតៃនិពន្ធរាប់ចាប់តាំងពីប្រឡំលោកកំណាប់និងខ្សែភាពយន្តទាំងបោះផ្សាយរួចនិងមិនទាន់ផ្សាយមានសរុបប្រមាណ125ស្នាដៃចំណែកស្នាដៃជាចម្រៀងមានរហូតដល់ទៅជាង200ស្នាដៃឯណោះប៉ុន្តែគួរឲ្យសោកស្ដាយពេកណាស់ដែលស្នាដៃខ្លះត្រូវជន់ឱកាសនិយមមួយចំនួនរំលោភបំពានយកទៅចម្លងនិងកែកុនឲ្យខុសពីសភាពដើមក្នុងគោលដៅស្វែងរកផលចំណេញផ្នែកសេដ្ឋកិច្ចដោយគ្មានការសុំអនុញ្ញាតពីលោកសូមបីតែមួយម៉ាត់អូនស្ម័គ្របងស្មោះតែតួចាស់ចាស់ចិត្តក្រើនដោះឡើងយកជំនូនថ្មីចង់បញ្ចប់នៃជីវិតលោកគង់ប៊ុនឈឿនមានបំណងចំនួន3សម្រាប់ពលរដ្ឋខ្មែរលោកចង់ឃើញមានការបណ្ដុះទម្លាប់អានឡើងវិញដូចក្នុងចំនួនទសវត្សឆ្នាំ1960និង1970អានសៀវភៅខ្មែរព្រោះអ្នកនិពន្ធខ្មែរមិនអន់ជាងបរទេសទេ
ហើយសៀវភៅមិនត្រឹមតែជួយបង្កើនចំណេះដឹងផ្ទាល់ខ្លួនឯងប៉ុណ្ណោះទេគឺថែមទាំងជួយលើកស្ទួយបណ្ដាអ្នកនិពន្ធខ្មែរគ្រប់មុខជំនាញឲ្យមានតម្លៃឡើងវិញសម្រាប់អ្នកនិពន្ធលោកគង់ប៊ុនឈឿនរំលឹកកុំឲ្យភ្លេចថាអស់លោកអ្នកនិពន្ធមានតួនាទីនិងអំណាចពិសេសមួយនៅជាប់នឹងស្លាបកាជាអចិន្ត្រៃយ៍ដែលអ្នកដតីមិនមែនជាអ្នកនិពន្ធពុំមានដូចនោះទេប្រសិនបើអ្នកនិពន្ធចង់ឲ្យវណ្ណកម្មរបស់ខ្លួនក្លាយជាអមតៈដោយវណ្ណកម្មរបស់អ្នកនិពន្ធរៀមច្បងឬក៏បុព្វការីជំនាន់មុនគប្បីអ្នកនិពន្ធត្រូវស្វែងរកបរិយាកាសអព្យាក្រឹតមួយសម្រាប់ការសរសេរគឺត្រូវសរសេរសម្ដៅឈ្មោះទៅរកផលប្រយោជន៍ប្រពៃណីទំនៀមទម្លាប់និងវប្បធម៌រួមរបស់ប្រជាជនដោយមិនលំអៀងលំអោនទៅរកផលប្រយោជន៍បុគ្គលណាមួយឡើយហើយស្នាដៃនោះទៀតសោតត្រូវមានខ្លឹមសារជាសារវ័នគ្រប់សម័យកាលដែលមនុស្សមាននិន្នាការនយោបាយបែបណាក៏អាចទទួលយកបានចំណែកបំណងទី3របស់លោកគង់ប៊ុនឈឿនគឺជាបំណងសម្រាប់រូបលោកផ្ទាល់បើទោះបីជាជីវិតជាអ្នកនិពន្ធរបស់លោកត្រូវគេមើលងាយមើលថោកមិនសូវមានតម្លៃត្រូវគេជិះជាន់គៀបសង្កត់រំលោភសិទ្ធចាប់ចងធ្វើបាបកាប់សម្លាប់យ៉ាងណាក៏ដោយលោកគង់ប៊ុនឈឿនប្រាថ្នាពងឲ្យបានកើតទៅជាអ្នកនិពន្ធទៀតនៅជាថ្មីណាមួយបើសិនជាមានមែនលោកចង់ឲ្យគេចាក់ចម្រៀងដែលលោកតែងនិពន្ធទាំងប៉ុន្មានដើម្បីកំដរវិញ្ញាណខន្ធរបស់លោកនៅពេលដែលលោកចែកឋានទៅប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីទំព័រជីវិតរបស់លោកគង់ប៊ុនឈឿនបានបិទបញ្ចប់ទៅនៅពេលដែលមជ្ឈរាជកំណាចប្លន់យករូបកាយលោកពីទ្វីបលោកយើងនេះនៅថ្ងៃទី16ខែមេសាឆ្នាំ2016រូបកាយរលាយបាត់ប៉ុន្តែដួងព្រលឹងរបស់កវីម្ចាស់ស្ទឹងសង្កែបន្តសន្ធិដ្ឋនៅក្នុងបទចម្រៀងក៏ដូចជាប្រឡោមលោកព្រមទាំងស្នាដៃដែលលោកបានបន្សល់ទុកជាដរាបនិងជារៀងរហូតខ្ញុំសូមឧទ្ទិសការផ្សាយនេះចំពោះវិញ្ញាណក្ខន្ធលោកគង់ប៊ុនឈឿនដោយបន់ស្រន់សូមឲ្យបំណងរបស់លោកដែលចង់ទៅកើតជាអ្នកនិពន្ធនៅជាថ្មីបានក្លាយទៅជាការពិតកុំបីខានកម្មវិធីវេទិកាអសរសិល្ប៍ថ្ងៃនេះសូមជម្រាបលាលោកអ្នកនាងដោយចម្រៀងជាស្នាដៃតែងនិពន្ធរបស់លោកគង់ប៊ុនឈឿនលោកគង់ប៊ុនឈឿនដែលស្រឡាញ់ពេញចិត្តអាជីពជាអ្នកនិពន្ធដល់ទីបំផុតព្រោះសម្រាប់លោកជីវិតអ្នកនិពន្ធជាជីវិតជាងជីវិតជាជីវិតលើជីវិតនិងជាជីវិតនៃជីវិតស្រមោលលុបពោត្រជាងអង្ចាដូចរូបជីវាដែលធ្លាប់មេត្តាប្រណីនាំច្របាច់គួងខ្និចខ្នងប្រឡាយនឹងប្តីអរគុណជីបកាប្រៃតាថ្ងៃបាត់ទៅទីណាក្បូងពេជ្រនិលមាសប្រាំងរាប់រយម៉ឺនលានសូមបដូជាទៀនក៏ព្រីពំបានហាត់ថាអង្រឹងធ្លាប់ពេកអមរែធ្លាប់ដាក់ផល្លាចានឆ្នាំងស្ិបសួរថាតាស្រជីវាបាត់ទៅណាហើយអេ
ឥឡូវតាវាចាសួរបងសួររកនួនល្អងម្ចាស់កូនទេលខ្នាយនោមកែតោមានម្ចាស់អើយទៅណាហើយប្រហលឹងបងអើយបងសែនរងទំនួញយីតាចោចាប្រាប់ស្រុកបៃលិនស្នេហ៍ដូចសូបិនមានឆ្អិនគ្មានក្តីមេតាបងយំរាប់ព្រៃស្រីសាជាមួយសង្សារដៃបងអំយីតាជីវាអប្រកស្នេហ៍ថ្មីស្រមោលលុបពោត្រជាងអស់ចាដូចរូបជីវាដែលធ្លាប់មេត្តាប្រណីនោមច្របាច់គួងភ្នែកក្នុងប្រឡាយនឹងប្តីអរគុណជីវកាប្រៃតាថ្លៃបាត់ទៅទីណាបងពេជ្រនិលមានប្រាំងរាប់រយម៉ឺនលានសូមដូចជាទៀនក៏ប្រៀបពំបានហាត់ថាមករឹងធ្លាប់ដេកអមរែធ្លាប់ដាក់ខលឡាចាំឆ្នាំទឹកសួរថាតើស្រោជីវាបាត់ទៅណាហើយអីលែងតាវាចាសួរបងសួររកនួនល្អម្ចាស់កូនពេលណាទោមកែព្រមមានម្ចាស់អើយទៅណាហើយប្រលឹងបងអើយបងសែនរងទំនួញយីតាចោចាប្រាប់ស្រុកបៃលិនមហេដូចសូបិនមានឆ្អិនគ្មានក្តីមេតាយំរាប់រៃស្រីសាជាមួយសង្សារដៃបងអោបយីតា